មហាយចិនចាប់ផ្ដើមផ្ដល់ពលឺដល់ទ្វីបអាហ្វ្រិកជាមួយវត្តមានអាគារកប់ពពកមហាយចិនបាននឹងកំពុងចាប់ផ្ដើមផ្ដល់ពលឺនិងកិច្ចអនុភាពដល់ទ្វីបអាហ្វ្រិកតាមរយៈការកសាងអាគារកប់ពពកនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងជាប្រទេសដែលមានការរីកចម្រើនជាងគេក្នុងទ្វីបមួយនេះ កាលពីពេលថ្មីៗក្រុមហ៊ុនរបស់ចិនបានចុះហត្ថលេខាបោះទុនវិនិយោគសាងសង់អគារខ្ពស់កប់ពពកកំពស់320ម៉ែត្រដែលមានឈ្មោះថាភីនេសលថាវើសក្នុងប្រទេសតំបន់អាហ្វ្រិកស្របតាមគោលនយោបាយខ្សែក្រវាត់មួយផ្លូវមួយរបស់ប្រធានាធិបតីស៊ីជីនពីងក្រុមហ៊ុនឆៃណាស្ទេតខនស្ត្រាក់ชั่นអិនជីនីរីងកอร์ปอเรชั่นដែលជាក្រុមហ៊ុនរបស់រដ្ឋាភិបាលចិនដ៏ធំ បានឈ្នះការដេញថ្លៃក្នុងការសាងសង់អគារខ្ពស់កប់ពពកនេះក្នុងទីក្រុងណារូប៊ីប្រទេសកេនយ៉ាក្នុងចំណោមក្រុមហ៊ុនអភិវឌ្ឍន៍អចលនទ្រព្យល្បីៗចំនួន 10 នៅលើពិភពលោកនេះបើតាមការចុះផ្សាយដោយ Global Construction Review អគារនេះគឺជាអគារខ្ពស់កប់ពពកមួយក្នុងចំណោមអគារផ្សេងទៀតក្នុងប្រទេសអាហ្វ្រិកដែលខ្ពស់ជាងអគារ Carlton Center ដែលមានកម្ពស់ត្រឹមតែ 223 ម៉ែត្រ ស្ថិតនៅក្នុងទីក្រុងចូហានណឹមបឺកនិងអគារព្រីតធិនថាវើដែលមានកម្ពស់ 200 ម៉ែត្រស្ថិតនៅក្នុងទីក្រុងណារូប៊ីការសាងសង់អគារភីណាសលថាវើដ៏ខ្ពស់នេះគ្រោងនឹងបញ្ចប់សាងសង់របស់ខ្លួននៅក្នុងឆ្នាំ 2021 អគារភីណាសលថាវើសាងសង់ឡើងសម្រាប់ជាមជ្ឈមណ្ឌលពាណិជ្ជកម្មចម្រុះរួមមានជាការិយាល័យសណ្ឋាគារអាផាតមិនទំនើប 200 យូនីត ផ្សារទំនើបនិងជាកន្លែងទស្សនាទេសភាប្រទេសកេនយ៉ាលោកអ៊ូរូកេនយ៉ាតាបានថ្លែងនៅក្នុងពិធីបញ្ចុះបាក់ថមសិលាសាងសង់អគារកប់ពពកនេះកាលពីពេលថ្មីៗនេះថាការសាងសង់អគារនេះដោយសារគេមានជំនឿចិត្តលើគោលនយោបាយកំណែទម្រង់របស់ប្រទេសកេនយ៉ាដើម្បីទាក់ទាញនិងប្រកួតប្រជែងវិស័យទេសចរណ៍និងជាមូលដ្ឋានគ្រឹះសម្រាប់ទាក់ទាញវិនិយោគិន